ជំរាបសួរបងប្អូនទាំងអស់គ្នាមកថ្ងៃនេះណាចាអ្នកខាងតកែវនឹងស្លោរៀងផ្លាយទៀតហើយបងប្អូនចាប្រហើខ្នុរចាបងប្អូនណាខ្លះដែលធ្លាប់ញ៉ាំស្លោប្រហើខ្នុរជាពិសេសបងប្អូននៅខាងខេត្តតកែវជួយខមមិនប្រាប់ខ្ញុំម្នាក់មួយផងជាមែនណាបងប្អូនតាំងពីរឿងផ្កាតាគៀតឯផ្កាកប្លោករបស់ខ្ញុំលែងសូវហ៊ានបង្ហាញមុខម្ហូបអីនេះនិយាយមែនព្រោះអីមុខម្ហូបប្លែកពីគេរហូតទេណាបងប្អូនចាហើយថ្ងៃនេះបងស្រីខ្ញុំចាគាត់ចង់ញ៉ាំស្លខ្នុរចាចង់មួយថ្ងៃហើយបងប្អូនអើយអញ្ចឹងថ្ងៃនេះកូនបើសម្រាប់ថាស្លខ្នុរឲ្យគាត់ហូបទៅចាដោយសារតែខ្នុរមានផ្លែមួយពីរដែរណាបងប្អូនហើយនិយាយត្រង់បងប្អូនខ្ញុំអត់ដែរចិត្តខ្នុរទេចាចិត្តម្ដងគឺប្រឡូកប្រឡាក់ពេញដៃទៅតាត់ពេញហ្នឹងបងប្អូនអើយចាបើនិយាយទៅខ្ញុំមិនមែនជាចង់ភៅអីទេបងប្អូនគាត់ថាធ្លាប់ញ៉ាំមិនកាលពីតូចចាក៏ស្លបែបហ្នឹងញ៉ាំតាមទម្លាប់ប្រពៃណីខ្លួនឯងណាបងប្អូនចាសុំទោសម្ដងហើយម្ដងទៀតចាសុំការអធិស្ឋានម្ដងហើយម្ដងទៀតណាបើសិនជាមុខម្ហូបនៅខាងតំបន់ខ្ញុំអីខុសពីខាងតំបន់បងប្អូនអីអធិស្ឋានដល់ខ្ញុំផងណាបងចាហើយនេះខ្ញុំចិត្តខ្នុរហើយបងប្អូនចាខ្នុរនេះគឺខ្ញុំប្រើចំនួន1តែម្ដងណាចាហូបសមាជិកចា4គ្រួសារចាចូលគ្នាបងប្អូនអញ្ចឹងឲ្យគាត់ហូបឲ្យជុំគ្នាតែម្ដងណាចាសម្រាប់ស្លឹកគ្រៃវិញគឺខ្ញុំតបេះចាតកាត់នៅចិត្តផ្ទះខ្ញុំនឹងឯងបងប្អូនចាហើយសម្រាប់ការហាន់វិញគឺខ្ញុំហាន់ទាំងគល់ទាំងស្លឹកណាបងប្អូនចាហើយស្លឹកវាក៏ខ្ញុំអត់ចោលដែរខ្ញុំទៅយកទៅដាក់ស្លដែរហើយសម្រាប់គ្រឿងបុករបស់ខ្ញុំចាមានដូចជាចាស្លឹកគ្រៃហ្នឹងចាខ្ជាយខ្ទឹមសជាមួយនឹងរមៀតបន្តិចដែរចាបុកទាំងអស់ហ្នឹងចូលគ្នាឲ្យម៉ត់ល្អហើយចាខ្ញុំដាក់ប្រឡាក់ជាមួយនឹងសាច់ត្រីយកតែម្ដងហើយត្រីគឺខ្ញុំប្រើត្រីទូកចំនួន2ក្បាលចាដាក់ហាន់វារៀងស្ដាងទៅហើយដាក់ច្របល់គ្រឿងចាជាមួយនឹងគ្រឿងទេសយកតែម្ដងចាខ្ញុំប្រើស្ករសចំនួន3ស្លាបព្រាកាហ្វេចាប៊ីចេង2ស្លាបព្រាកាហ្វេជាមួយនឹងទឹកត្រីហើយនិងអំបិលចាដាក់ចូលគ្នាចាអបចាប្រឡាក់ជាមួយនឹងសាច់ត្រីនឹងឲ្យហើយហ្មងទៅចាឥឡូវគ្រឿងផ្សំរបស់ខ្ញុំបានរៀបចំហើយបងប្អូនចាទាំងបន្លែទាំងអីណាឥឡូវនេះខ្ញុំចាប់ដើមដាក់ស្លហ្មងទៅហើយចំពោះការស្លនេះចាខ្ញុំដាំទឹកឲ្យពុះចាការស្លរបស់ខ្ញុំនេះរៀងប្លែកខុសពីវីដេអូមុនចាដោយសារតែខ្ញុំប្រើត្រីទូអញ្ចឹងត្រីខ្ញុំបងតាមក្រោយចាពេលដែលទឹកពុះហើយខ្ញុំចាប់ដើមចំប្រហុកចាហើយប្រហុកនេះបងប្អូនដាក់តាមចំណង់ចំណូលចិត្តណាចាចង់ដាក់តិចដាក់តិចតាមហ្នឹងទៅតែសម្រាប់គ្រួសារខ្ញុំដូចខ្ញុំជំរាបម្ដងហើយម្ដងទៀតអញ្ចឹងចាញ៉ាំប្រហុករៀងចាស់បន្តិចណាចាហើយដាក់ទឹកដាក់ចំប្រហុកចាដាក់អំបិលចូលជាមួយនឹងស្លឹកគ្រៃចូលហើយបងជាមួយនឹងបន្លែខ្នុរយើងចូលតែម្ដងណាបងប្អូនចារំងាស់ខ្នុរហ្នឹងឲ្យឆ្អិនហើយចាឆ្អិនល្អហើយសូមយើងដាក់ត្រីបងតាមក្រោយរួចជាការស្រេចតែម្ដងចារបៀបស្លងាយបងប្អូនស្លប្រហើខ្នុរចាបងប្អូននៅខាងខេត្តតកែវណាខ្លះចាធ្លាប់ហូបស្លហ្នឹងបងប្អូនជួយខមមិនប្រាប់ខ្ញុំផងចាឬមួយក៏ធ្វើខុសពីខាងគ្រួសារខ្ញុំអីបងប្អូនជួយខមមិនប្រាប់ខ្ញុំម្នាក់មួយម្នាក់ពីរផងណាបងប្អូនដើម្បីដឹងពីរបៀបធ្វើទាំងអស់គ្នាហើយនេះគឺឆ្លៀតពេលណាបងប្អូនចាស្លហ្នឹងគឺអត់អាចខ្វះបានទេគឺម្ទេសនឹងឯងខ្ញុំទៅបេះម្ទេសដើម្បីយកមកដាក់ណាបងប្អូនហើយបងប្អូនđangអត់នៅក្នុងសួនតំណាំរបស់ខ្ញុំហ្នឹងចាថ្ងៃមិញហ្នឹងគឺគួរចូលស៊ីតំណាំអស់ហើយបងប្អូនចាខ្ញុំអត់ដឹងថាគោពីណាទេចាចូលស៊ីតំណាំខ្ញុំអស់ហើយចាស៊ីតកូនស៊ីអីអស់ហើយបងប្អូនចាឥឡូវនេះគឺមុខម្ហូបខ្ញុំគឺបានឆ្អិនហើយខ្ញុំចាប់ដើមដាក់ម្ទេសចូលតែម្ដងណាបងប្អូនចារួចជាការស្រេចនិយាយពីថាជាតិនោះជាតិបងប្អូនឈ្ងុយជាមួយនឹងខ្ជាយជាមួយនឹងគ្រឿងយើងណាឥឡូវខ្ញុំចាប់ដើមដួសដាក់ចាននេះបងប្អូនចាពេលដែលធ្វើម្ហូបហើយហ្នឹងចាបងប្អូនខ្ញុំមកគ្រួសារទៀតចាមកលេងស្រុកចាជុំគ្នាតែម្ដងបងប្អូនអើយនិយាយពីបានហូបស្លនេះក្តៅនិយាយពីជាតិឲ្យហូបជុំបងប្អូនគ្រួសារទៀតសប្បាយអស់ទាស់តែម្ដងហើយសម្រាប់វីដេអូនៃការធ្វើម្ហូបរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសកន្លែងណាបងប្អូនអធិស្ឋានដល់ខ្ញុំផងបើបងប្អូនជួយចុចកុំភ្លេចជួយ follow មួយផងណា